ះខ្ញុំសូមធ្វើសេចក្តីរាយការណ៍អំពីការរើសសម្រាមនៅក្នុងភូមិរបស់យើងខ្ញុំផ្ទាល់ដែលមានការចូលរួមអំពីបងប្អូនកុមារនិងក្រុមយុវជនរបស់យើងខ្ញុំផ្ទាល់សេចក្តីរាយការណ៍នេះដោយថ្ងៃទី5ខែមិថុនាឆ្នាំ2016មានកុមារនិងយុវជនប្រមាណជា120នាក់បានចូលរួមសម្អាតបរិស្ថានភូមិពួកគេបានចូលរួមយ៉ាងសស្រាក់សស្រាំនេះសបង្ហាញឲ្យឃើញថាកុមារនិងយុវជនពួកគេត្រូវការរស់នៅក្នុងបរិស្ថានស្អាតនិងមានសុខភាពដើម្បីឲ្យពួកគេមានសុខភាពល្អសុខសប្បាយនៅនឹងដៃភូមិរបស់ខ្ញុំដែលខ្ញុំបានចូលរួមសម្អាតភូមិរបស់ខ្ញុំព្រោះវាធ្វើឲ្យភូមិរបស់ខ្ញុំស្អាតនិងប្រជាជននៅសាធារណភាពល្អក្នុងនោះកញ្ញាឌឿនជាយុវជនបានសម្ដែងពីសេចក្តីរីករាយថាខ្ញុំសប្បាយចិត្តខ្លាំងនេះដែលខ្ញុំបានចូលរួមសម្អាតអនាម័យភូមិជាមួយនឹងក្រុមកុមារក៏ដូចជាក្រុមយុវជននិងគ្រូបង្កលឯងខ្ញុំមានអារម្មណ៍ថាកុមារក៏មានការយល់ដឹងជាច្រើនក្នុងការសម្អាតអនាម័យលោកពូរ៉ុនមានប្រសាសន៍ថាខ្ញុំសប្បាយចិត្តណាស់ដែលកុមារទាំងអស់បានចូលរួមសម្អាតប្រតិានភូមិនេះហើយក៏សប្បាយចិត្តយ៉ាងខ្លាំងដោយសារបីហ្នឹងយល់ដឹងពីអនាម័យបានច្រើនយើងទាំងអស់គ្នាអាចចូលរួមសម្អាតបឋានបានតាមជាទុកដាក់សម្រាប់បានត្រឹមត្រូវបឋានស្អាតសុខភាពល្អ